ហេសួស្តីអ្នកទាំងអស់គ្នាខ្ញុំបាទចនសុយថ្ងៃនេះខ្ញុំមានស្មាតហ្វូនស៊េរីថ្មីពីរម៉ូដែលរបស់ Vivo គឺ Vivo V11 និង Vivo V11i ទូរស័ព្ទទាំងពីរនេះកំពុងដាក់ឲ្យកម្ពុងទិញជាបណ្ដាបណ្ដាហើយវានឹងមានលក់ជាផ្លូវការឆាប់ឆាប់អញ្ចឹងថ្ងៃនេះខ្ញុំនឹងធ្វើការបើកប្រអប់ជាលើដំបូងជាវីដេអូខ្លីមុនសិនដើម្បីឲ្យប្រិមិត្តមួយចំនួនគាត់បានមើលនិងឲ្យដឹងថារបស់ដែលភ្ជាប់មកវាមានអ្វីខ្លះខុសគ្នាម្ដេចខ្លះឃើញរូបរាងថ្មីរបស់ smartphone ទាំងពីរនេះផ្ទាល់ខ្ញុំក៏មិនទាន់បានចាប់កាន់វាដែរដូចនេះនេះជាលើកទី1ហើយបើមើលលើចំណុចសោមាសក្នុងការលក់របស់ V11 គឺទៅលើការ scan ម្រាមដៃតាមអេក្រង់ផ្ទាល់កាមេរ៉ា25 megapixel AI និងមុខងារសាកថ្មលឿន dual engine ចំណែក V11i គឺផ្ដោតទៅលើអេក្រង់លាត Hello Full View ថ្មីកាមេរ៉ាមុខ25 megapixel AI ដូចគ្នានិងមុខងារសាកថ្មលឿនដូចនេះវាមិនមានមុខងារ scan តាមអេក្រង់ដូច V11 ទេតែវាក៏មានតម្លៃទាបជាងផងដែរសម្រាប់តួលេខជាក់លាក់ Vivo នៅមិនទាន់ដាក់ឲ្យចំច្បាស់ឡើយបើយោងតាមផ្ទាំងរូបភាពគឺ V11 តម្លៃក្រោម430ដុល្លារចំណែក V11i តម្លៃក្រោម330ដុល្លារចំណែកតម្លៃពិតប្រាកដនឹងត្រូវប្រកាសជាផ្លូវការនៅថ្ងៃទី15ខែកញ្ញានេះអញ្ចឹងតម្លៃប្រកាសយើងសង្ឃឹមថាទាបជាងនេះបន្តិចចុះកុំឲ្យតែទាបជាង1ដុល្លារអីទៅបានហើយតិច330ដុល្លារមក329ដុល្លារអីគឺខ្ញុំអត់ដឹងដែរមិនបាច់រៀបរាប់ច្រើនទេខ្ញុំនឹងធ្វើស៊ីជាមួយនេះមុនគេកាត់សៀលការពារធានានេះមុនលើគេនេះវាមានផ្ទុកខេសជ័រមួយជាមួយមជ្ឈុលចាក់ស៊ីមនិងក្រដាស់ណែនាំទុកម៉ាស៊ីនម៉ាឡៃសិនក្រោមមានខ្សែ micro USB កាសស្តង់ដារមួយនិងក្បាលឆ្នាំងសាកទំហំធំមួយវាពិតជាធំមែនតែនហើយវានឹងត្រូវធ្វើការធ្ងន់ក្នុងការបញ្ចូលថាមពលថ្មទៅក្នុងម៉ាស៊ីនរបស់យើងនេះជាកន្លែងដែលសំជាងគេរលោងមែនតែនពណ៌នេះហៅថា Nebula វាមាន2រសជាតិលើរាងខៀវនិងក្រោមចេញរាងស្វាយមើលជាលើកដំបូង V11i ស្រួលកាន់ហាប់បានល្អវាមាន Sensor Scan ម្រាមដៃនៅខាងក្រៅជាមួយកាមេរ៉ាបញ្ឈរនៅខាងលើនេះខ្នងវារាងកោងមុខមុខបន្តិចស្រោបសុមលោហៈរលោងចំណែកអេក្រង់ខាងមុខមានទំហំ 6.3 អ៊ីងមានបំពាក់ Screen ការពារមុខស្រាប់ខ្ញុំបកវាចេញហើយមិនទុកទេវាធ្វើឲ្យបាត់បង់ភាពស៊ិកស៊ីនៃអេក្រង់និងមិនធ្វើឲ្យយើងទទួលបានអារម្មណ៍ប៉ះពិតអូខេបកមក V11 វិញក៏មិនខុសគ្នាដែររបស់ដែលបំពាក់មកគឺដូចគ្នាទាំងអស់អញ្ចឹងយើងនឹងលោតចូលមើលម៉ាស៊ីនវាតែម្ដងទៅនេះជាការរចនាថ្មីទៅលើសាច់ខ្នងខាងក្រោយ Vivo ហៅវាថា Starry Night វាមានក្របអុចភ្លឺផ្លេកពណ៌ទឹកសមុទ្រលីខៀវនិងមានពណ៌ខៀវដិតនៅផ្នែកខាងលើខាងក្រោយនេះលាតស្អាតតែម្ដងវាមានកាមេរ៉ាបញ្ឈរនៅកែងខាងលើហើយយើងមិនឃើញមាន Sensor Scan ដូច V11i ឡើយដោយសារវាប្រើអេក្រង់ Scan ជំនួសវិញរីឯអេក្រង់វាក៏ធំជាង 11i បន្តិចផងដែរវាជាបន្ទះបង្ហាញ AMOLED ទំហំ 6.4 អ៊ីងបើយកមកដាក់ជិតគ្នារូបរាងនិងរចនាបថគឺដូចគ្នាស្ទើរតែទាំងស្រុងផ្នែកខាងស្ដាំមានប៊ូតុងចាក់សោនិងប៊ូតុងសំឡេងខាងឆ្វេងជារុនស៊ីមមកក្រោមវាមានរុនកាសរុនស្រូបសំឡេង Micro USB និង Speaker 1
តួខ្នង smartphone ទាំងពីរនេះមកទៅតាក់ទាញដូចគ្នាគ្រាន់តែ V11 វារៀងទាញផ្នែកជាងដោយសារវាជាទូរស័ព្ទតម្លៃទាបនិងខ្ពស់អញ្ចឹងម៉ាស៊ីននិងថ្មក៏ខុសគ្នាដែរដោយ V11 ប្រើ chip Snapdragon 660 RAM 6 GB មានថ្ម 3400 mAh ចំណែក 11i ប្រើ chip Helio P60 RAM 4 GB កម្លាំងថ្ម 3315 mAh ទៅលើកាមេរ៉ាផ្លូខាងក្រោយក៏ជាកញ្ចប់ខុសគ្នាដែរដូចនេះនេះជាវីដេអូបោកប្រអប់បង្ហាញត្រុសត្រុសមុនសម្រាប់ឲ្យអ្នកទាំងអស់គ្នាបានឃើញរូបរាង smartphone ទាំងពីររបស់ Vivo នេះបានកាន់តែគិតចិត្តបន្ទាប់ទៀតខ្ញុំនឹងធ្វើការតេស្តលម្អិតបន្ថែមនៅក្នុងវីដេអូ review ពេញសង្ឃឹមថាអ្នកចូលចិត្តអរគុណសម្រាប់ការទស្សនាហើយខ្ញុំនឹងជួបអ្នកទាំងអស់គ្នានៅវីដេអូក្រោយទៀត ជោគជ័យពីមុខជំនួញជាអ្វីដែលខ្ញុំទទួលបានហើយខ្ញុំកាន់តែទទួលវាបន្ថែមទៀតសម្រាប់ការរស់នៅរបស់គ្រួសារខ្ញុំដែលកាន់តែជោគជ័យរាល់សេវាកម្មខ្ញុំបានបំពេញយ៉ាងល្អសម្រាប់អតិថិជនរបស់ខ្ញុំហើយខ្ញុំក៏កាន់តែបំពេញយ៉ាងល្អឥតខ្ចោះថែមទៀតសម្រាប់សកម្មភាពប្រចាំថ្ងៃនៃការរស់នៅរបស់ខ្ញុំគ្រប់កលៈទេសៈគឺសុទ្ធតែជាសុភមង្គលការរស់នៅដ៏ប្រសើរដែលគ្មានទីបញ្ចប់ចាប់ផ្ដើមទទួលយកការរស់នៅជាមួយភាពជោគជ័យក្នុងវិឡាផ្លោះមុតថ្មីរបស់បរិយាពេញហួតបរិយាពេញហួតធ្វើឲ្យជីវិតលោកអ្នកកាន់តែមានន័យ